តម្រន់ខែសម្រោះឲ្យស្រកគីឡូស្អាតវិញក្លឹមស្រីគារងការមាក់ងាយខ្លាំងពេលខ្លះពាកមួយម៉ាត់មួយម៉ាត់គេហៅឈឺចាប់ពោះខ្លែងចាស់ចាប់តាំងពីបោះជំហានចូលប្រឡូកក្នុងវិស័យសិល្បៈហើយខ្លះជាម្ចាស់តំណែងក្រុងមកុដ Miss Grand Cambodia 2017មកកញ្ញាក្លឹមស្រីគាកាន់តែទទួលបានប្រជាប្រិយភាពពីមហាជនកាន់តែច្រើនជាពិសេសនាងមិនត្រឹមប្រឡូកក្នុងវិស័យបវរកញ្ញាទេតែកន្លងមកនាងក៏ធ្លាប់បង្ហាញខ្លួនសម្ដែងក្នុងខ្សែភាពយន្តផងដែរស្រាប់ពេលទទួលបានប្រជាប្រិយភាពលើវិស័យភាពយន្តនោះបវរកញ្ញាក្លឹមស្រីគាក៏ទទួលបានការចាប់អារម្មណ៍និងមតិមួយចំនួនពីរូបសម្រស់របស់នាងផងដែរខណៈនាងហាក់មានសាច់ឈាមឡើងគីឡូជាងមុនប៉ុន្តែមួយរយៈចុងក្រោយនេះស្រីស្អាតម្ចាស់មកុដ MGC 2017រូបនេះបានកែប្រែរូបសម្រស់ឡើងវិញដែលបានថែសម្រស់កាន់តែស្រស់ស្អាតជាងមុនដោយបានសម្រស់គីឡូដោយជោគជ័យនឹងកាន់តែក្តោបបានទីផ្សារការងារពេញពេញដៃទៀតផងដោយឡែកស្រាប់ពេលទទួលបានរូបសម្រស់រូបរាងដ៏ស្រស់ស្អាតវិញដែរថ្មីថ្មីកន្លងទៅនេះបវរកញ្ញាក្លឹមស្រីគាក៏បានទម្លាយក្នុងកិច្ចសម្ភារមួយទាំងអួលដើមកោពីអារម្មណ៍ឈឺចាប់ដែលមិនអាចបំភ្លេចគឺនាងធ្លាប់ទទួលរងការប្រមាថមាក់ងាយខ្លាំងអំឡុងពេលនាងឡើងគីឡូខ្លាំងមានទាំងការដៀលមើងងាយថាជាបវរកញ្ញាជ្រូកជាបវរកញ្ញាញ៉ាំច្រើនមិនសូវមានអ្នកចង់និយាយរាប់អានទៀតផងចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា